សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាក្តៅក្តៅទីបំផុតម៉ូតូ Honda Dream ឆ្នាំ2019បានចេញលក់ជាផ្លូវការហើយចាគឺមានការផ្លាស់ប្ដូរច្រើនយើងមើលរូបភាពទាំងអស់គ្នាគឺពិតជាស្អាតមែនទែននៅយប់មិញនេះក្រុមហ៊ុន Honda NCX បានធ្វើការផ្សាយផ្ទាល់ពិធីសម្ពោធជាផ្លូវការនៅ New Honda Dream ដែលខ្មែរយើងនិយមហៅថា Honda Dream 2019ដែលបានផ្សាយផ្ទាល់ចេញពីសាលបុរីកោះពេជ្រ City Hall ម៉ូតូ Honda Dream ឆ្នាំ2019នេះគឺបានចេញលក់ជាផ្លូវការហើយដែលមានរូបរាងស្រស់ស្អាតខ្លាំងណាស់ទាំងការរចនានិងមានភាពគួរឲ្យទាក់ទាញជាងមុនម៉ូតូ Honda 2019គឺមានជម្រើស3ពណ៌ដូចជា Honda Dream ពណ៌ខ្មៅពណ៌ទឹកមាសនិងពណ៌ក្រហមចាគឺបានចេញហើយរូបរាងរបស់វាចាគឺឡាយខាងជំហៀងម៉ូតូគឺមានពណ៌ទឹកមាសលាយជាមួយនឹងរបៀបថាថ្មម៉ាបចាគឺពិតជាប្លែកមែនទែនហើយក៏ទាក់ទាញខ្លាំងណាស់ហើយសម្រាប់បងប្អូនដែលនិយមគាំទ្រក៏ដូចជាស្រឡាញ់នៅម៉ូតូ Honda Dream នេះឥឡូវចេញ2019ហើយចាអាចទៅទិញបានគឺថាពិតជាពេញចិត្តតែម្ដងនៅម៉ូតរបស់វានេះពិតជាស្រស់ស្អាតមែនទែនចាគឺមានដល់តែ3ពណ៌មានពណ៌ក្រហមពណ៌ទឹកមាសហើយនិងពណ៌ខ្មៅមាន3ជម្រើសចាបងប្អូនស្រឡាញ់ពណ៌ណាគឺអាចទិញពណ៌នឹងបានហើយតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា